Basusdanya tengok ni, sokong bukan channel របស់ ខ្ញុំ. Patkni ni ខ្ញុំ leuk yok reung khmaoy dae luang banlai yang sahao hai min chamnong jeung tha Dead Silent. Pa reung ni phong dae kyu dak nuom doy James Wan, ba prahai chi dak tengok khnie chlop skol kot hai. Reung ni min ka luang banlai che chraen hai ko min chut at kombang da pruy pruy phong dae, dae nang tvo oy neak tengok khnie mi arom phai khlaach. Ba dae bai kom oy khat pel yeung chou mdo saich reung robas yeung tae mdoang. Tại một nơi chưa ra sạch đường, khi nhóm sinh khâm thân đẹp tặng ọc này, cũng phải chui cho subscribe, nâng đặt cần đăng mạng mùi phóng, nằm bây tựu bàn video thông mấy bình tỏ tiệt. Và hai sạch đường được bỏ dưỡng, cứ cắt lăng nó không thể cú sạch mùi cú, đây sẽ là anh khí nhàng bà em là hèm. Và đây bởi rõ chí xóa với mình chứ mùa thà Jamie Ashen, nâng phải đại dịu bỏ quát mình chứ mùa thà Lisa. Nó giúp đỡ đường thuật mùi, cú sạch tặng bí bán tựu ông nói đó là mực mùi, nơi tốt cả ta Dami. Đây mình cha chứ mùa thà Billy. បន្ទាប់ពីបានហាប់តុក្កតានោះប្រពន្ធរបស់ជេមីបាននឹកឃើញដល់ឃ្លាកំណាបដែលពួកគេដឹងតាំងពីក្មេងមកនោះតាក់ទងនឹងរឿងខ្មោចស្រ្តីម្នាក់មានឈ្មោះថាម៉ារីសលដែលនាងគ្មានកូននោះទេមានតែតុក្កតាហើយមានរឿងដែលគួរឲ្យខ្លាចមួយបានកើតឡើងបើបន្ទាប់ពីនិយាយឃ្លានេះចប់នាងបានបន្លាយប្តីនាងបន្តិចហើយបន្ទាប់មកប្តីរបស់នាងក៏ចេញទៅក្រៅដើម្បីទិញម្ហូប ហើយនាងបានទៅពិនិត្យបន្ទាប់មកនាងក៏បានមកពិនិត្យតុក្កតានេះវិញម្ដងទៀតកំឡុងពេលនាងត្រូវបានពិនិត្យនោះគឺមានអ្វីម្យ៉ាងបានធ្វើការបន្លាយនាងដែលបង្កឲ្យនាងស្រែកយ៉ាងខ្លាំងមួយសន្ទុះក្រោយមកជេមីបានត្រឡប់មកផ្ទះវិញ ហើយបានឃើញថាលីសាបានដេកស្លាប់លើគ្រែដោយអណ្ដាតរបស់នាងដាច់និងមុខមាត់របស់នាងស្រដៀងទៅនឹងតុក្កតាដាមីក្រោយពីហេតុការណ៍ដ៏រន្ធត់នេះជេមីត្រូវបាននាំទៅប៉ូលីសដោយជួបជាមួយនឹងអ្នកស៊ើបអង្កេតជីមលីបថុនបានដើម្បីសាកសួរដោយសង្ស័យថាគាត់សម្លាប់ប្រពន្ធខ្លួនឯងប៉ុន្តែគ្មានភស្តុតាងគ្រប់គ្រាន់ដូច្នេះជេមីត្រូវបានដោះលែងពីការឃុំឃាំងដោយអ្នកស៊ើបអង្កេតលីមតុននោះ បន្ទាប់មកជេមីក៏បានត្រឡប់មកផ្ទះវិញនៅទីនោះគាត់បានឆែកមើលនៅក្នុងប្រអប់របស់តុក្កតាបេលីហើយបានឃើញសារអាចកំបាំងមួយអំពីម៉ារីសលដែលនាងជាអ្នកជំនាញសម្ដែងតុក្កតាដោយនិយាយនៅដើមកយ៉ាងមានទេពកោសល្យម្នាក់ហើយបានស្លាប់នៅស្រុកកំណើតរបស់ជេមីដែលមានឈ្មោះថារ៉ាវិនស្វែលបាត់ត្រង់ចំណុចនេះគឹមចង់បញ្ជាក់ថាការសម្ដែងនោះគឺអ្នកសម្ដែងគាត់និយាយជាមួយនឹងតុក្កតាតែពីរនាក់ដែលគាត់បញ្ចូលសម្ដែងតុក្កតានោះដោ
វិញដោយមានការឆ្ងល់ Jamie ក៏ត្រឡប់ទៅកាន់ Ravensphere វិញហើយបានទៅជួបនឹងឪពុករបស់គាត់ដែលជាអ្នកមានទ្រព្យស្ដុកស្ដម្ភឈ្មោះ Edward ដែលកំពុងប្រារព្ធរទេសរុញនិងមានប្រពន្ធវ័យក្មេងដ៏ស្រស់ស្អាតម្នាក់ដែលមានឈ្មោះថា Ella សម្រាប់ព័ត៌មានតាក់ទងនឹង Marie Shaw បើពុកកូនគេទាំងពីរនេះដូចជាមិនសូវជាត្រូវគ្នាទេប្រហែលជាពួកគេធ្លាប់មានបញ្ហាអ្វីកើតឡើងជាមួយគ្នាហើយកាលពីអតីតកាលប៉ុន្តែសភាពរបស់ពួកគាត់គឺមានលក្ខណៈដូចជាធ្ងន់ធ្ងរមែនទែនដែលគាត់ស្លេកស្លាំងលើសពីអ្នកឈឺធម្មតាទៅទៀតមើលទៅដូចជាមនុស្សស្លាប់អញ្ចឹងដោយពួករបស់ Jamie មានការប្រកែកថារឿងដែលតាក់ទងនឹង Marie Shaw នោះគឺជារឿងប្រឌិតដើម្បីបន្លាយក្មេងប៉ុណ្ណោះតែ Jamie ហាក់ដូចជាមិនអស់ចិត្តបន្ទាប់មកគាត់ក៏យកតុក្កតានោះមកផ្ទះសំណាក់ដែលគាត់ស្នាក់នៅវិញគាត់បានទុកតុក្កតានោះនៅក្បែរមាត់បង្អួចបន្ទាប់មកភ្លើងពណ៌ក្រហមបានបិទបើកហើយគាត់ក៏បានសង្កេតឃើញថាមានស្ត្រីចំណាស់ម្នាក់បានធ្វើការលងបន្លាយគាត់ដែលពេលបើកភ្លើងវិញស្ត្រីនោះក៏បាត់ទៅបន្ទាប់ពីនោះព្រឹកស្អែកគាត់បានត្រៀមចំពិធីបុណ្យសពរបស់លីសាដោយមានជំនួយពីអ្នករកស៊ីកប់សពក្នុងតំបន់ម្នាក់ឈ្មោះ Henry Walker បន្ទាប់ពីបានបញ្ចុះសពរបស់ប្រពន្ធខ្លួនរួច Jamie បានជួបភរិយាវ័យចំណាស់របស់ Henry ឈ្មោះ Marion ដែលហាក់ដូចជាភ័យខ្លាចហើយបានព្រមាន Jamie ថាវិញ្ញាណរបស់ Marie Shaw គឺមានគ្រោះថ្នាក់ណាស់ហើយទៅទូជឲ្យគាត់យកតុក្កតា Billy នោះយកទៅកប់បន្ទាប់ពីនោះគាត់ក៏បានយកតុក្កតានោះទៅកប់ទាំងយប់នៅព្រៃកប់ខ្មោចក្បែរធ្នូ Marie Shaw ហើយគាត់ក៏ត្រឡប់មកផ្ទះរបស់គាត់វិញហើយក៏បានប្រជុំមុខនឹងអ្នកស៊ើបអង្កេត Lipton ម្ដងទៀតនៅក្នុងបន្ទប់ផ្ទះសំណាក់របស់គាត់នោះតែប៉ូលីសនោះបានទៅគាស់យកតុក្កតានោះមកវិញហើយគាត់នៅតែមានការសង្ស័យចំពោះ Jamie បន្ទាប់ពីត្រឡប់មកពីទីបញ្ចុះសពដែល Marie Shaw និងតុក្កតា Dummy ជាច្រើនទៀតរបស់នាងត្រូវបានកប់ដែលគាត់គិតថា Jamie មិនស្រួលឡើយហើយគាត់ក៏មិនជឿលើរឿងខ្មោចស្អីនោះដែរប
ព្រឹកស្អែកបន្ទាប់ពីពលិនោះចេញពីបន្ទប់គាត់ Jimmy បានចូលទៅលួចតុក្កតាហើយយកវាមកជួបជាមួយនឹង Henry បន្ទាប់មក Henry ក៏បានប្រាប់នៅរឿងដែលបានកើតឡើងកាលពីអតីតកាលតាំងពីគាត់នៅក្មេងទៅកាន់ Jimmy ទាំងអស់ថាកាលពីអតីតកាល Mary Shaw គឺជាអ្នកមានជំនាញខាងបញ្ចូលសម្លេងដោយមិនហាប់មាត់ដែលត្រូវបានធ្វើឲ្យអាម៉ាស់មុខជាសាធារណៈនៅពេលក្មេងប្រុសម្នាក់ឈ្មោះ Michael បានអះអាងយ៉ាងច្បាស់ថាគាត់អាចមើលឃើញបបូរមាត់របស់នាងរំកិលកំឡុងពេលដែលនាងសម្ដែងប៉ុន្មានសប្តាហ៍ក្រោយមក Michael បានបាត់ខ្លួនហើយក្រុមគ្រួសាររបស់ក្មេងប្រុសនោះបានចោទប្រកាន់ទៅលើ Mary Shaw ហើយបាននាំគ្នាសម្លាប់នាងយ៉ាងសាហាវដោយគ្មានការស៊ើបអង្កេតបំណងចុងក្រោយរបស់ Mary Shaw គឺចង់ឲ្យរាងកាយរបស់នាងដែលស្លាប់នោះប្រែទៅដូចជាតុក្កតាហើយកប់នាងជាមួយនឹងតុក្កតា101ទៀតរបស់នាង Henry ដែលកាលពីពេលនោះនៅជាកូនក្មេងដែលមានឪពុកជាអ្នកកប់ខ្មោចដូចគ្នានោះបានឃើញសាកសពដែលដូចជាតុក្កតារបស់ Mary Shaw បានក្រោកឡើងហើយលងយ៉ាងសាហាវប៉ុន្តែគាត់បានរួចខ្លួនដោយសារគាត់ព្យាយាមមិនស្រែកព្រោះ Mary Shaw នឹងសងសឹកនោះណាដោយសម្លាប់ពេលដែលពួកគេស្រែកដាក់នាង Henry បានបង្ហាញរូបភាពនៃការស្លាប់មនុស្សជាច្រើនគ្រួសារដែលបានស្លាប់ដោយតុក្កតាហើយត្រូវបានកាត់អណ្ដាតទាំងអស់ក្រោយមកដែលមានការឆ្ងល់ Jimmy បានទៅពិនិត្យកន្លែងសម្ដែងរបស់ Mary Shaw ដែលនៅទីនោះគាត់បានរកឃើញសិភៅកំណត់ហេតុមួយដែលគូយ៉ាងល្អិតល្អន់នៅស្រីរាងមនុស្សនឹងតុក្កតាហើយមានគោលបំណងធំមួយនៅក្នុងសិភៅនោះគឺផលិតតុក្កតាដ៏ល្អឥតខ្ចោះបានន័យថាផលិតតុក្កតាដែលដូចជាមនុស្សតែអ្នកទាំងអស់គ្នាគិតថាវាទៅរួចទេក្រោយមក Jimmy បានរកឃើញថា Michael ពិតជាត្រូវបានសម្លាប់ដោយ Mary Shaw មែនដែលគាត់ត្រូវជាពូរបស់ Jimmyក្រោយមកគាត់ក៏បានត្រឡប់មកផ្ទះវិញដើម្បីសួរឪពុករបស់ខ្លួនតាក់ទងនឹងរឿងនោះតាមពិតទៅខ្សែស្រឡាយគ្រួសាររបស់ Jimmy ជាក្រុមដែលបានធ្វើការសម្លាប់ Mary Shaw យ៉ាងសាហាវខូខូដោយបានបង្ខំឲ្យនាងស្រែកហើយកាត់អណ្ដាតរបស់នាងដែលធ្វើឲ្យនាងស្រែកនិយាយលែងបានហើយចាប់តាំងពីពេលនោះមកវិញ្ញាណខ្មោចរបស់ Mary Shaw បានធ្វើការតាមសងសឹកមនុស្សដែលមានឈាមជ័រជាប់ពាក់ព័ន្ធនឹងគ្រួសារ Asher នេះដោយសម្លាប់ពួកគេដោយប្រើវិធីសាស្ត្រដូចគ្នាដែលពួកគេប្រើលើនាងនៅយប់ដ៏ស្ងាត់មួយពេល Henry បានប្រទះឃើញ Marion ប្រពន្ធរបស់គាត់នៅជាមួយនឹងតុក្កតា Belly គាត់ក៏បានយកវាទៅបន្ទប់មួយមួយសន្ទុះក្រោយមកគាត់ខាក់ដូចជាលឺសំឡេងយំល្វើល្វើយនៅបន្ទប់ក្រោមដីដែលគាត់ស្មានថាជាប្រពន្ធរបស់គាត់តាមពិតវាមិនមែនទេតែវាជាវិញ្ញាណខ្មោចដែលគាត់ត្រូវបានធ្វើការលងបំភ័យដោយសាហាវពី Mary Shaw បន្ទាប់មកគាត់ក៏បានភ្ញាក់ហើយច្រឡំមាត់ស្រែកព្រមព្រៀងនោះ Mary Shaw ក៏បានធ្វើការសម្លាប់ Henry យ៉ាងសាហាវហើយបានកាត់អណ្ដាតនិងយកសម្លេងរបស់គាត់ទៀតផងអ្នកស៊ើបអង្កេត Lipton វិញបានរកឃើញថាតុក្កតាទាំងអស់របស់ Mary Shaw ត្រូវបានគេជីកយកចេញពីភ្នោអស់ហើយហើយក៏បានមកជូនដំណឹងនេះដល់ Jimmy ដែលគណៈពេលនោះគាត់បានទទួលការហៅពី Henry ទាំងដែល Henry ត្រូវបានសម្លាប់ទៅហើយនោះដោយសម្លេងរបស់ Henry នោះបានស្នើសុំឲ្យគាត់ទៅរោងមហោស្រពរបស់ Mary Shaw ព្រោះគាត់មានវិធីដើម្បីបង្ហាញភាពស្អាតស្អំរបស់ Jimmy នៅទីនោះទាំង Jimmy និង Lipton បានរកឃើញតុក្កតាចំនួន100ប៉ុន្តែមានតុក្កតាមួយបាត់ដែលមានឈ្មោះថា Belly ហើយតុក្កតាទាំង100នោះបានដាក់ជាជួរនៅក្នុងទូកញ្ចក់ដ៏ធំមួយរួមជាមួយនឹងសាកសពរបស់ Michael ដែលត្រូវបានប្រែក្លាយទៅជាទីងមងទៅហើយភ្លាមនោះតុក្កតាខ្លោនមួយបានលេចចេញឡើងហើយតាមរយៈតុក្កតាខ្លោននោះ Mary បានបង្ហើបប្រាប់ Jimmy ថានាងជាអ្នកសម្លាប់ Lisa ប្រពន្ធរបស់គាត់ព្រោះនាងបានដឹងថាប្រពន្ធរបស់ Jimmy មានផ្ទៃពោះជាមួយខ្លួនដែលជាដំណក់ឈាមចុងក្រោយរបស់គ្រួសារ Ashen ដោយហេតុនេះនាងត្រូវតែសម្លាប់ Lisa ទើបអាចសម្លាប់ទីរួចដែលជាដំណក់ឈាមចុងក្រោយនៃគ្រួសារ Ashen នេះបានបន្ទាប់មក Jimmy និង Lipton បានដុតរោងមហោស្រពនិងតុក្កតារបស់ Mary Shaw ទាំងអស់ដើម្បីបំផ្លាញវិញ្ញាណរបស់នាងបន្ទាប់មកពួកគេបានរត់ចេញពីទីនោះហើយមានគ្រោះថ្នាក់ដែលស្ពានឆ្លងបានដាច់បានតែស្ពានដែកដែលឆ្លងទៅប្រខាំងទីនោះគឺដាច់ហើយបណ្ដាលឲ្យអ្នកស៊ើបអង្កេត Lipton ក៏ដួលធ្លាក់ហើយច្រឡំមាត់ស្រែកដែលបណ្ដាលឲ្យគាត់ត្រូវ Mary Shaw សម្លាប់បាននិយាយទៅកុំស្រែកនៅមុខ Mary Shaw ឲ្យសោះបើអ្នកស្រែកអ្នកនឹងស្លាប់បន្ទាប់មក Jimmy បានត្រឡប់ទៅផ្ទះវិញដើម្បីរកឪពុករបស់ខ្លួនតែត្រូវប្រឈមមុខនឹង Mary Shaw
ប៉ុន្តែគាត់បានបំផ្លាញនាងវិញដោយបោះបេលីដែលជាតុក្កតាដាមីទី101នឹងចុងក្រោយផងដែរនោះចូលទៅក្នុងឡភ្លើងបន្ទាប់មកគាត់បានប្រទះឃើញប៉ារបស់គាត់គ្មានចលនាហើយបានធ្វើឲ្យគាត់ដឹងរឿងរន្ធត់មួយគឺឪពុករបស់គាត់បានស្លាប់តាំងពីយូរយារណាស់មកហើយហើយឪពុករបស់គាត់ដែលធ្វើការសន្ទនាជាមួយគាត់ថ្មីថ្មីនេះតាមពិតគឺជាតុក្កតាមួយដែលកែចេញពីសាកសពរបស់គាត់ហើយគ្រប់គ្រងដោយអេឡាដែលជាតុក្កតាល្អឥតខ្ចោះនោះបានអញ្ចឹងអេឡានឹងគឺជាតុក្កតាដែលល្អឥតខ្ចោះដែលមើលទៅដូចជាមនុស្សអញ្ចឹងបាទដែលតុក្កតានោះបង្កើតឡើងដោយ Marie Shaw មុនពេលដែលនាងស្លាប់បន្ទាប់មក Jamie បានស្រែកដោយការភ័យរន្ធត់ពេលបានឃើញអេឡាដែលកាន់កាប់ដោយ Marie Shaw ហើយរាងកាយរបស់ Marie Shaw បានហោះចេញមកពីក្នុងខ្លួនរបស់អេឡាហើយបានសម្លាប់ Jamie នៅចុងបញ្ចប់នៃរឿង Jamie បាននិទានអំពី Marie Shaw ខណៈពេលដែលគាត់បើកអាល់ប៊ុមរូបថតដែលមានរូបរបស់ Lisa Henry អ្នកស៊ើបអង្កេត Lipton Edward Ella និង Jamie ខ្លួនឯងនោះដែលមានសភាពដូចជាតុក្កតាខ្មោចបាទដូច្នេះរឿងនេះគឺចាប់ត្រឹមតែប៉ុណ្ណេះអរគុណចំពោះការទស្សនារបស់លោកអ្នកកុំភ្លេចចុច Like Subscribe ដើម្បីទទួលបានវីដេអូថ្មីៗទៀតជាបន្តបាទសូមអរគុណសូមជម្រាបលា